តជាមិនគួរឲ្យជឿបងប្អូនមកបិទមុខវីតាមីនមួយនេះអាចធ្វើឲ្យផ្ទៃមុខរបស់ខ្ញុំមើលទៅសភ្លឺថ្លាមករលោងនិងតាំងណែនតាំងពីប្រើលើកដំបូងអាកំបាំងធ្វើម៉ាស់បិទមុខសម្រាប់បំបត្តិស្បែកស្ងួតពណ៌ស្បែកមិនស្មើគ្នាបំបត្តិស្នាមជ្រីជ្រួញធ្វើឲ្យមុខសនិងជួយបងប្អូនមើលទៅក្មេងជាងវ័យក្នុងរយៈពេលត្រឹមតែ10ថ្ងៃប៉ុណ្ណោះអ្វីដែលបងប្អូនត្រូវការមានដូចជា Flavor ជាដំបូងយើងត្រូវកិន Flavor ឲ្យម៉ត់ផ្លែបាជួយផ្ដល់សំណើមយ៉ាងជ្រៅជំរុញដល់ការបត់បែននៃស្បែកការពារស្បែកងាយប្រតិកម្មនិងកម្ចាត់ភាពចាស់ជាងវ័យហើយបងប្អូនត្រូវការម្សៅអង្ករគឺជាប្រភពដ៏អស្ចារ្យនៃការប្រឆាំងអុកស៊ីតកម្មវានឹងជួយឲ្យស្បែករបស់បងប្អូនភ្លឺថ្លានិងស្រូបយកប្រេងដែលលើសហើយបងប្អូនត្រូវការទឹកដោះគោចំនួន2ស្លាបព្រាបាយទឹកដោះគោនឹងធ្វើឲ្យស្បែករបស់បងប្អូនទន់ម៉ត់រលោងនិងភ្លឺជាងមុនបន្ទាប់មកបងប្អូនត្រូវការប្រេងលាបមុខចំនួនកន្លះស្លាបព្រាបាយបងប្អូនអាចប្រើប្រេងដូងឬប្រេងណាមួយដែលបងប្អូនមានក៏បានដែរបន្ទាប់មកបងប្អូនត្រូវការទឹកឃ្មុំសឹកចំនួន1ស្លាបព្រាបាយសូមកច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តរបស់យើងគឺបានរួចរាល់ក្នុងការប្រើប្រាស់បងប្អូនអាចចាក់ល្បាយនេះចូលទៅក្នុងខ្លងនិងរក្សាទុកនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់ទៅ7ថ្ងៃរបៀបប្រើប្រាស់សូមលាបថ្នាំនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតរួចទុកចោលរយៈពេល30នាទីទៅ1ម៉ោងបន្ទាប់មកម៉ាស្សាថ្នាំរួចលាងទឹកចេញកុំភ្លេចលាបឡេឬប្រេងផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់ផលិតផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន7ថ្ងៃជាប់គ្នាសម្រាប់ផលិតផលឆាប់បន្តប្រើរូបមន្តនេះជាប្រចាំនឹងធ្វើឲ្យផ្ទៃមុខរបស់បងប្អូនសភ្លឺថ្លាភ្លឺរលោងហើយជួយផ្ដល់សំណើមយ៉ាងជ្រៅទៅដល់ស្បែកដែលជួយលុបបំបាត់ស្នាមជ្រីជ្រួញនិងស្នាមអុចខ្មៅជួយបង្កើនភាពយឺតនៃស្បែកនិងជួយឲ្យផ្ទៃមុខរបស់បងប្អូនក្មេងជាងវ័យខ្ញុំប្រកាសថាបងប្អូននឹងឃើញប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង